របៀប ធ្វើ ការ បរិច្ចាគ ថវិកា ចូល មូលនិធិ គន្ធៈ បុប្ផា កម្ពុជា ដើម្បី ប្រើប្រាស់ មុខ ងារ នេះ លោក អ្នក ត្រូវ ចុច លើ icon Acelida នៅ លើ ទូរស័ព្ទ ដៃ ហើយ ចុច លើ មនុយ បង់ ប្រាក់ ប្រព័ន្ធ នឹង ទាមទារ លេខ សម្ងាត់ ឬ scan មុខ លោក អ្នក ត្រូវ រំកិល ចុះ ក្រោម ដើម្បី ជ្រើសរើស មុខ ងារ សប្បុរសធម៌ និង ការ បរិច្ចាគ បន្ទាប់ មក ជ្រើសរើស យក មូលនិធិ គន្ធៈ បុប្ផា កម្ពុជា ជ្រើសរើស គណៈ នេះ បន្ទាប់ មក បញ្ចូល ចំនួន ទឹក ប្រាក់ រួច ចុច ប៊ូតុង យល់ ព្រម ទៀងទាត់ ប្រតិបត្តិ ការ ឡើង វិញ រួច ចុច ប៊ូតុង បរិច្ចាគ លោកអ្នកបានធ្វើការបរិច្ចាគជួយមូលនិធិគន្ធៈបុប្ផាដោយជោគជ័យសូមអរគុណអេស៊ីលីដាប្រជាធនធានគីដែលលោកអ្នកជឿទុកចិត្ត